សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានរឿងថ្មីមកទៀតហើយនឹងហើយបងប្អូនរឿងដែលមានចំណងជើងថាអាចកំបាំងប្រខណ្ឌទេពនឹងហើយបងប្អូនមានចាប់ផ្ដើមតាំងពីភាគទី1រហូតទៅដល់ភាគទី50និងភាគទី230ហើយបងប្អូនសម្រាប់ការទស្សនាវីដេអូនេះដែរបងប្អូនកុំភ្លេចជួយចុច Like និង Subscribe Channel ខ្ញុំម្នាក់មួយផងបាទនឹងហើយរឿងនេះដែរដែលមាននៅក្នុងផេកពើត្រាម៉ានឹងហើយបងប្អូនអាចសេកនៅ Facebook ជាមួយខ្ញុំបាននឹងហើយយើងសរសេរមកបងប្អូននឹងហើយយើងមុនបងយើងសរសេរអសរ P O និងអសរ V ដក clear អសរ D O A M A ចុចពាក្យថា send នឹងហើយបងប្អូនគឺផេកខាងលើគេនេះហើយយើងចុចចំពាក្យថាផេកនឹងមកនឹងហើយយើងចុចចំពាក្យថាវីដេអូមកបងប្អូននឹងហើយដែលមានរឿងចំណងជើងថាអាចកំបាំងប្រខណ្ឌទេពនឹងហើយមានភាគទី1រហូតដល់ភាគ230នឹងហើយបងប្អូនគឺរឿងនេះគឺល្អមើលមែនតើបាទនឹងហើយបងប្អូនសម្រាប់ការទស្សនាវីដេអូនេះដែរក៏ please ជួយចុច Like និង Subscribe Channel ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូរឿងថ្មីៗពីខ្ញុំបាទសូមអរគុណច្រើនបងប្អូនបាទ